បងដឹងនិយាយគេបងប្អូន level up អានេះគេហៅថា strap, you know strap? Yes, strap. Strap នេះបើសិនជាអ្នកចេះដាក់គឺចេះដាក់តែអ្នកចេះដាក់មិនចេះដាក់ណាOK ឥឡូវខ្ញុំមកបង្ហាញពីការដាក់ strap level up នេះណា។ហើយ strap នេះច្រើនប្រភេទបងប្អូនមាន strap ពីរមានអា strap ធម្មតាហើយ strap ល្បីទៀតគឺ strap level up នេះឯងសម្រាប់តម្លៃបងប្អូនអាច chat ទូបានហើយក៏ខ្ញុំអាចប្រាប់នៅឡើយនេះបានដែរមួយគូត្រឹមតែ15ដុល្លារប៉ុណ្ណោះហើយបងប្អូនខ្ញុំមាន discount ពិសេសទៀតមួយទៀតក៏លុយដែរណាខ្ញុំនិយាយទេខ្ញុំមួយគូមានពីរបងប្អូនស្គាល់ពីមួយគូឯងមានពីរនេះក្នុងហាងមានមួយគូចាតែខ្ញុំមិនមានមានតែមួយនេះទេឥឡូវខ្ញុំបង្ហាញពីការដាក់ strap ណា។ទីដំបូងគឺយើងបវលស្មន់កង់យើងឲ្យយើងស្រួលមួយនេះមកចាហើយក៏យើងសេរីដាក់បញ្ចូលនៅក្នុងគេហៅថារន្ធណាហ្នឹងហើយគេហៅរន្ធរបស់ឈ្នាន់ហ្នឹងហើយហើយអ្វីដែលខ្ញុំ recommend គឺពេលដែលទិញកង់បងប្អូនទិញយកអាឈ្នាន់ណានេះប្រហោងធំដោយសារ strap អាថ្លៃហ្នឹងវាក្រាស់បងប្អូនឃើញទេកម្រាស់គឺក្រាស់មែនទេចាអញ្ចឹងអាឈ្នាន់ខ្លះគឺប្រហោងវាទូចមែនទេអញ្ចឹងដាក់ចូលទេដាក់ strap ដាក់ចូលទេបើសិនជាបងប្អូនទិញ figure ខ្ញុំ recommend ឲ្យបងប្អូនទិញយកឈ្នាន់ធំធំហ្នឹងហើយប្រហោងនេះប្រហោងកន្លែងនេះឲ្យធំតិចមកឃើញទេនេះឃើញទេអញ្ចឹងពេលដែលយើងដាក់ចូលអញ្ចឹងហើយយើងក៏ចេញប្រតិបត្តិការមកហ្នឹងហើយយើងក៏យកនេះអាប្រទេសនេះណាយើងយកមកញាត់ចូលនៅក្នុងដៃនេះហ្នឹងហើយ OK ពេលដែលយើងញាត់ចូលហើយយើងក៏គាត់ស្វែនបត់បែនតាមកលៈទេសៈមកធ្វើមិនឲ្យទៅស្រួលខ្លួនឯងទៅណាហែដូច្នេះហើយយើងក៏ទាក់វាមកជើងយើងធំប៉ុណ្ណាក៏យើងទាក់ប៉ុណ្្នឹងមកណាហ្នឹងហើយនេះប្រឡោះដាក់ជើងនេះដាក់មកមកហឹងដាក់មកដាក់នេះកូននេះដាក់អឺជើងម៉ែក៏ដាក់ចូលដែរកូនចាំនៅ ចាំហើយ។ OK។